ានអ្វីអស់ចាស់គឺគ្រាន់តែ possible ស៊ីជាងយើងអ្នកមានគ្មានអ្វីអស់ចាស់គឺគ្រាន់តែ possible ស៊ីជាងយើងអ្នកមានខ្លះរឹកឡើងពើង possible ស៊ីជាងយើងព្រោះតែគេមានលុយខ្ញុំឃ្លៀនណាពូវ៉ាខ្ញុំចង់ញ៉ាំ hamburger ខ្ញុំចង់ញ៉ាំមាន់បំពងខ្ញុំចង់ញ៉ាំ cream ទៀតខ្ញុំចង់ញ៉ាំ pepsi ទៀតចុះបាក់ឈប់ឈប់ទៅញ៉ាំបាយតែយើងវិញតោះឆ្ងាញ់ណាស់